បាទសម្រាប់ថ្ងៃនេះបាទមកជួបជាមួយនឹងអ្នកដែលថាប្រើប្រាស់បានផលជាមួយផលិតផល Balan Brand បាទសម្រាប់អ្នកប្រើប្រាស់ដែលបានផលជាមួយ Balan A និង Balan K បាទអញ្ចឹងស្ដាប់នៅក្នុងការអធិប្បាយឬការប្រើប្រាស់របស់គាត់ថាគាត់ប្រើប្រាស់ដោយពីណាបានផលតើគាត់ប្រើប្រាស់អស់រយៈពេលប៉ុន្មានបាទអញ្ចឹងសូមជួយគាត់ទៅតទៅបាទសិស្សនៃបាទសម្រាប់ថ្ងៃនេះអសនតាខំខំគឺមិនណែនាំពីផលិតផលបារាំងឯកផលិតស្រាប់ផលិតផលមាត់សម្រាប់ថាខ្ញុំក៏ជាអ្នកប្រើផលិតផលនេះផ្ទាល់តែម្ដងសម្រាប់ថាខ្ញុំពីមុនគឺសំបីដារុនរោមកសាយនៅកន្លែងនេះក៏អត់មានដែរគឺជាលក្ខណៈថាគឺអត់មានរោមតែម្ដងតែថាខ្ញុំសាក់ប្រើផលិតផលនេះលេងលេងតែដំបូងនោះគឺយើងជាអ្នកលក់ចេះយើងសាក់ប្រើតែពេលសាក់ប្រើទៅក៏ដោះអោបចុះអោបឡើងអោបចុះអោបឡើងបែបនេះទៅគឺវាដោះចេញមករយៈពេលថាបានម្ដងនេះខ្ញុំប្រើបានរយៈពេល1ខែកន្លះគឺគ្រាន់តែយើងប្រដៅពងមាត់ហ្នឹងគឺមកដល់ប្រើបានរយៈពេល1ខែកន្លះក៏វាដល់បានបែបនេះតែម្ដងណាគឺនេះគឺយើងប្រើបានផលតែម្ដងណាហើយសម្រាប់ថាបងបងថាក៏មានបញ្ហាសក់ឆក់ឬមួយក៏សក់តំបែកហ្នឹងក៏អាចជួយបានដូចគ្នាដែរហ្នឹងហើយអញ្ចឹងគឺសម្រាប់ថ្ងៃនេះគឺគ្រាន់តែចាំម្ដងពីបន្ថែមបាឡាន A ប្រដៅសក់ប្រដៅពងមាត់ហើយក៏ជាប្រភេទបាឡាន K បាឡាន K នេះគឺជាប្រភេទសរមនៅថាជួយនៅថាខារសាសក់សម្រាប់ថាគាត់លេងពណ៌សក់ច្រើនមួយក៏គាត់នឹងគឺអត់សក់ច្រើនទៀតសក់ច្រើននឹងគឺគាត់ខូចសក់សក់គាត់ងាប់សក់គាត់បែកចុងអញ្ចឹងត្រាប់ខ្ញុំពីមុនដូចគ្នាតែពេលនេះខ្ញុំលេងទៅគឺទៅហាននេះទៅធ្វើសក់ខ្ញុំក្រាស់ជាងមុនមើលសក់ខ្ញុំក្រាស់ជាងមុនដោយសារខ្ញុំប្រើលទ្ធផលបារាំងខែនេះនឹងឯងសម្រាប់ថាបងប្អូនមានសក់ស្ដើងអញ្ចឹងអាចប្រើបានដូចគ្នាអញ្ចឹងណាបាទថ្ងៃនេះបើអញ្ចឹងប្រាប់ពីម៉ាយគាត់ហើយទៅថាមួយឈុតនេះតម្លៃប៉ុន្មានដែរអូសម្រាប់ថាយើងទិញមួយឈុតនេះគឺបើសិនថាយើងទិញនេះមួយដបតម្លៃវា40ដុល្លារបើយើងទិញនេះមួយដបតម្លៃ35ប៉ុន្តែបើសិនថាយើងទិញនេះ3ដប free ជូននេះមួយដបអញ្ចឹងណាបាទហ្នឹងហើយអូខេសម្រាប់ពេលនេះមាន promotion ពិសេសបាទអញ្ចឹងប្រញាប់ទូរស័ព្ទឡើងបាទកុំឲ្យឱកាសល្អនេះកន្លងផុតទៅបាទសម្រាប់ពេលនេះអរគុណច្រើនបាទជម្រាបលាបាទ